មានខ្វូតមួយគេសរសេរថាការសងសឹកដ៏ល្អបំផុតគឺរស់ឲ្យល្អជាងមនុស្សដែលធ្លាប់ប្រមាថមើលងាយយើងខ្ញុំអានខ្វូតមួយនេះហើយខ្ញុំចាប់អារម្មណ៍ខ្វូតនេះមែនទែនខ្វូតមួយនេះគឺបង្ហាញយើងឲ្យចេះរឹងមាំជាមួយនឹងសភាពការជីវិតរបស់យើងមែនទែននៅពេលដែលគេមើលងាយប្រមាថមកលើយើងត្រូវចេះទាញសភាពការទាំងអស់ហ្នឹងឲ្យកើតជាកម្លាំងដើម្បីវិវត្តខ្លួនឯងទៅមុខពេលខ្លះវាឈឺចាប់មែនទែននៅពេលដែលគេប្រមាថមើលងាយយើងប៉ុន្តែបើសិនជាយើងចំណាយពេលវេលាចំណាយអារម្មណ៍ឬក៏ទន់តូទៅតាមពាក្យប្រមាថមើលងាយទាំងអស់ហ្នឹងយើងប្រហែលជាមិនអាចរីកចម្រើនទៅមុខបានទេបើគេប្រមាថមើលងាយយើងត្រូវតែចេះឈឺចាប់ជារឿងពិតមួយយើងត្រូវតែចេះឈឺចាប់មនុស្សខ្លះមានទស្សនៈមួយថាកុំឈឺចាប់ជាមួយនឹងសម្ដីអ្នកដទៃពេលខ្លះទស្សនៈមួយនឹងវាធ្វើឲ្យយើងខ្សោយទៅវិញទេគេប្រមាថយើងត្រូវតែឈឺចាប់ត្រូវតែចងចាំអត់មានរឿងអត់ឈឺចាប់ទេ